កាលណាកញ្ចក់ញាតិយើងមានធម៌សម្បីចារណាសង្ខារធម៌ដែលមានការកាត់ឡើងហើយរលត់ទៅវិញជាធម្មតាទីនេះជាទីដែលព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងក្នុងក្រុមចូលព្រះនិព្វាននៅទីសានសារវណ្ណរបស់ពួកមលក្សត្រពួកសេនារាបានបានមានការកសាងពុទ្ធបងក្រុមព្រះនិព្វានសូមសូមនៅលើទីឋានរបស់ព្រះនិព្វានកាលពី2560ឆ្លាយឆ្នាំនេះពុទ្ធបរិស័ទមានការជួយជួយទីបែបការដឹកនាំដល់គុណរបស់ព្រះអង្គបានបានថែសង្គមទីកន្លែងនឹងផ្ទាល់ហើយនេះកាលនេះក៏ជាចិត្តជាឧស្សាហ៍ជ្រះថ្លាចារណាសង្ខារធម៌សាមញ្ញធម្មតាក៏គង់តែនៅវត្តអាយុអស់អាយុនៅពេលណាមួយមិនថាគ្រប់គ្នាទាំងអស់នឹងឯងចឹងអ្វីដែលជាទីពឹងសម្រាប់យើងគ្រប់គ្នាគឺសេចក្តីល្អបុណ្យកុសលដែលជាទីពឹងនឹងជួយរុញច្រានយើងឲ្យបានរួចចាក់ទុកដល់នៅព្រះនិព្វានស្រ័យនឹងការបដិបត្តិឧបធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងសូមពុទ្ធបរិស័ទធម៌មាននៅធម្មសង្វេចារណាធម៌គ្នាមានរណានុសតិបរិ
ក៏មានការប្រមាថក្នុងសង្ឃារធម៌